យថាសត្វទាំងឡាយតែងកើតទៅតាមយថាកម្មនេះយថាកម្មណាមកមានខ្លឹមសារប៉ុណ្ណាមិនមែនកើតដោយសារហេតុអីគឺតែគឺកើតទៅតាមយថាកម្មយថាកម្មប្រែថាតាមសំគួរដល់អំពើតាមសំគួរដល់អំពើនឹងកើតតាមសំគួរដល់អំពើសត្វទាំងឡាយកើតតាមសំគួរដល់អំពើនឹងយថាកម្មប្រែថាតាមសំគួរដល់អំពើតើតាមសំគួរដល់អំពើនៃជនណាកើតតាមសំគួរដល់អំពើនៃកនៃអំពើរៀងរៀងខ្លួននៃបុគ្គលម្នាក់ម្នាក់ឥតមានកម្មរបស់ជនណាទេគឺកម្មរបស់ខ្លួនជាតិនេះកើតឡើងអាស្រ័យនឹងកម្មចាស់ជាតិមុននៅខ្លួនបានធ្វើហើយជាតិខាងក្រោយបន្តអំពើជាតិនេះដែលនឹងកើតឡើងថ្មីអាស្រ័យនឹងកម្មជាតិនេះដែលខ្លួនបានធ្វើហើយតាមសំគួរដល់អំពើចង់និយាយថាអញ្ចឹងហើយចោលអំពើនឹងអ្វីគេទៅកម្មអ្នកប្រែថាអំពើបានដល់ការប្រព្រឹត្តការប្រព្រឹត្តការអនុវត្តបើប្រព្រឹត្តល្អទៅគេហៅអំពើល្អបើប្រព្រឹត្តអាក្រក់ទៅហៅអំពើអាក្រក់តាមសំគួរដល់អំពើណាស់ណាធ្វើមិនបានចំមិនមានទេវតាមិនមានព្រំឬក៏មិនមានព្រះឥសូរព្រះនរាយឬក៏ចិនណាម្នាក់ក្នុងលោកបង្កើតសត្វទេឬចែកវណ្ណៈសត្វទេគឺសត្វកើតឡើងតាមសំគួរនៃកម្មរបស់ខ្លួនកម្មនេះឯងវាជាឧបនិស័យសម្រាប់បន្តពេលវេលារបស់សត្វទាំងឡាយក្នុងសង្សារវៈនេះហូរទៅមិនដាច់ដូចទឹកហូរដែលមិនចេះវិលទៅមុខរហូតវិញ្ញាណប្រព្រឹត្តទៅខាងមុខរហូតក្នុងសង្សារមិនបានវិលទេរូបផ្លាស់រហូតចិត្តផ្លាស់រហូតអញ្ចឹងចាំស្ដាប់ការបកស្រាយអំពើគឺជាទួកម្មកុសលកុសលកម្មអំពើល្អអកុសលកម្មអំពើអាក្រក់អកុសលកម្មអំពើអាក្រក់យើងបានចេះដឹងទាំងអស់គ្នាហើយដោយចាត់ទៅជាកាយកម្មមាន3វិច័យកម្មមាន4មនោកម្មមាន3អំពើគឺការប្រព្រឹត្តទៅនៃកាយហើយកាយកម្មដូចតួយ៉ាងការសម្លាប់សត្វការសម្លាប់សត្វដោយកាយសម្លាប់ដោយកាយដោយទឹកដែលយើងប្រើគឺទៅក៏សត្វនោះវាសម្លាប់ដោយកាយដែរ
បានជាហៅកាយកម្មការលួចប្រព្រឹត្តអំពើនេះតែងសម្រេចដោយកាយលួចដោយខ្លួនឯងក្តីត្រូវគេឲ្យទៅលួចក្តីរបស់ទាំងអស់នោះតែបានមកគឺដោយកាយសម្រេចដោយកាយហើយកាយកម្មការទៅចាប់រំលោភនៅកូនស្រីគេប្រពន្ធគេឬក៏ស្ត្រីទៅប្រឡែងប្តីគេការប្រព្រឹត្តខុសក្នុងកាមទៅដោយសេវនកិច្ចក៏អាស្រ័យនឹងកាយទាំងអស់កាយជាប្រដាប់ជាគ្រឿងសម្រាប់នឹងទៅហៅកាយកម្មអំពើទាំង3ហ្នឹងវាសម្រាប់ដោយដៃដោយជើងដោយកាយកម្មបានហៅកាយកម្មមាន3យ៉ាងហៅកាយកម្ម3វិច័យកម្ម4ការនិយាយកុហកកិរិយាពោលពាក្យកុហកបោកប្រាស់ញុះញង់បំបែកបំបាក់ជេរប្រតិចលើងារមើលខោកជនដទៃនឹងការនិយាយលេងសើចសុទ្ធតែសម្រេចឡើងដោយសម្ដីដោយវាចាជាគ្រឿងសម្រាប់បានលើកចាត់ថាវិច័យកម្មព្រោះសម្ដេចដោយសម្ដីបួនយ៉ាងហ្នឹងកុហកយើងយើងបំបែកបំបាក់ជេរប្រតិកនិយាយពាក្យអត់ប្រយោជន៍នេះជាវិច័យកម្មផ្នែកខាងអកុសលដែលបានសិក្សាទៅរៀនរាល់ថ្ងៃមនោកម្ម3មនោកម្ម3សំឡឹងរំពេចង់បានទ្រព្យចិនដតីមកធ្វើជាទ្រព្យខ្លួនអានឹងបានន័យថាយើងចង់បានរបស់គេឃើញអ្វីដែលគេមានហើយខ្លួនឯងប្រណិតកលិចឃើញចង់បានហ្នឹងហើយអតិជាអរិយចិត្តអោនទៅចង់បានវត្ថុរបស់ចិនដតីធ្វើជារបស់ខ្លួនហើយអតិជាមានកំណត់ចង់លួចចង់ឆក់ហើយថាមនោកម្មគឺសម្ដេចដោយផ្ទៃចិត្តសម្ដីមិនបានពោលនិយាយថាកាយមិនបានកម្មយកទេប៉ុន្តែមានចិត្តជាគ្រឿងគិតអង្គុយស្ងៀមប៉ុន្តែមានគណិតចង់បានជួនកាលវាកើតឡើងពេលអង្គុយធំក៏សឹងតែមានឬយើងដើរទៅណាចឹងទៅនឹកភ្នែកឬយើងដេកនៅក្នុងផ្ទះយើងនឹកភ្នែកទៅហើយចង់បានមកអញ្ចឹងបានថាមនោកម្មព្រោះវាសម្រេចដោយចិត្តគំនិតជាបាបគំនិតការគំគួនដុតអាលមានគំនិតជាបាបចាប់ចំពោះសត្វដតីក្រៅអំពីខ្លួនអាចគេដល់នៅសេចក្តីវិនិច្ឆ័យបាត់បង់ទៅនៃជីវិតឬសកវិញ្ញាណិកៈស្រោបអវិញ្ញាណិកៈស្រោបរបស់ដែលមានវិញ្ញាណគ្មានវិញ្ញាណដែលជាវត្ថុដែលជារបស់របស់គេគឺមានកំណត់ចង់បានផ្លាញដូចជាមានកំណត់គិតថាអញដឹកស្រែវាដឹកផ្ទះវា
បំផានដំណាំវាលែងគួរស៊ីខ្ទេចដំណាំវាពួកមនុស្សដាក់ស្នាមពុះសម្រាប់សត្វរបស់វានៅកំណត់ហ្នឹងហើយព្យាបាទឬក៏បងសន់ផ្ដំទៀតទុះដល់អំណាចនៃចិត្តខណ្ឌឲ្យនេះនេះទៅកាច់ក្បាលវាអានឹងជាកំណត់មួយកាលឡើងតាមផ្លូវចិត្តទាំងអស់បានទៅឲ្យមនុស្សកម្មណែដែលយើងរៀនហើយកម្មបាបមនុស្សកម្មវាសម្រាប់តាមផ្លូវចិត្តតែវាចាមិនពោលមិនស្ដីទេកាយនឹងមិនធ្វើទេគ្រាន់តែមានចិត្តអានឹងក៏ជាអកុសលតាមផ្លូវចិត្តដែររឹកខំនឹងឆ្មាលួចស៊ីត្រីអាំងពីព្រឹកតាមវាយឲ្យឲ្យតតបាក់ខ្នងរឹកញិចតាមវាយរុយវាយមោះអានឹងរួមចំណោះអញរួមចែនពេកជាងកម៉ាដឹងវាយវាឲ្យវាស្លាប់ដល់ទៀនទៅព្យាបាទណាអានឹងសពតែរឹកព្យាបាទទាំងអស់រកខំគ្នានឹងគ្នាឲ្យខងឯងបាត់ខោអស់ទៅឲ្យតែតខមនុស្សអញមកតែអត់និយាយទេក៏តែមានគំនិតនឹងអកុសលកម្មតាមផ្លូវចិត្តនិច្ឆាតតិយល់ខុសសត្វនេះឈឺព្រោះដើរទៅជន់ខ្មោចខុសអំពីផែនដីធ្វើផ្ទះខុសផែនដីឡើងផ្ទះខុសថ្ងៃការខុសពេលវេលាអរៈធ្វើវិបាកកាច់យកខុសអំពីដើមឈើការទូសទីទំនាយអវ័យអវ័យទាំងអស់សត្វតែក្នុងមជ្ឈាប្រភេទរបស់ណាតែនឹងបាក់លះនឹងនិយាយណាគិតគូរមែនទេណាចង្ការមកធ្វើធោះហើយនៅមិនទាន់អស់ទំនាយទៀតនោះនៅឲ្យគ្រូកអីស្អីគុណគូមើលលេខនៅពុនខ្ញុំនឹងមកទាស់អីបានឈឺច្រើនខ្ញុំនឹងមកទាស់អីបានរត់ខំឈឺចាំដល់វានិស័យហើយខកឃើញលឹកឃើញខ្ញុំដាក់ប្រាំហើយខ្ញុំយកសពមកទីសពអន្តិកាត់លេខណោចូលមិនខាតប្រភេទតាមែនតែនឲ្យធ្វើបេសែងគួយបានព្រះបព្វតព្រះអង្គអើយជួយខ្ញុំផងឲ្យកូនខ្ញុំមកស៊ីបានទៅខ្ញុំស្មានបានអីសងគុណនេះចាំទៅធ្វើសកលគ្រូមកថ្វាយព្រះអង្គណាចូលមិនខាតប្រភេទអានឹងខ្លួនណាមនុស្សកម្មមនោកម្មគំនិតដែលវាប្រះចាក់ចេញអំពីការជឿកម្មនិងផលនៃកម្មនឹងចូលទៅក្នុងវិឆាតតិទិរស័ព្ទទាំងឡាយនឹងគឺកើតមកអំពីព្រះអតិទេពវិញ្ញាណបង្កើតព្រះអេសូព្រះអង្គនេះព្រះអង្គនោះជាអ្នកបង្កើតនេះជាវិឆាតតិយល់ឃើញខុសមិនត្រូវតាមធម៌តាមពិតខតាមពិត
នៅក្នុងមជ្ឈាប្រទេសទេអញ្ចឹងសម្រាប់ដោយផ្លូវចិត្តទាំងអស់កាយកម្ម3វិច័យកម្ម4មនោកម្ម3នេះអកុសលនេះសត្វណាបានប្រព្រឹត្តនៅអំពើតាមផ្លូវកាយ3វិច័យកម្ម4មនោ3កម្មនោះជាកម្មរបស់សត្វនោះឯងនេះអំពើនៃសត្វនោះណាញ្ញាណទៅសម្រាប់សត្វការសម្រាប់សត្វជាអំពើនៃនោះជនកទៅលួចគេការលួចនោះជាអំពើនៃរបស់ជនកជនណាទៅស្រឡាញ់ប្តីគេប្រពន្ធគេអំពើរបស់ជននោះឯងមិនមានអំពើរបស់ជនដទៃឡើយការនិយាយកុហកយោញងជាប្រតិកម្មនៃមួយខោចំណតីនិយាយលេងសើចដោយសម្ដីណាអំពើណាអំពើនោះជាអំពើរបស់ជននោះការសម្លឹងរំពើចង់បានគ្រប់ជារបស់ជនណាព្យាបាទរបស់ជនណានិងការយល់ខុសរបស់ជនណាអំពើដែលយល់ខុសឯងជាអំពើរបស់ជននោះនេះណាអត្តនោកម្មង កម្មនៃខ្លួនចាំរៀងរៀងខ្លួនអត់មានឆ្លងនេះទេប្តីដោយប្តីប្រពន្ធដោយប្រពន្ធកូនដោយកូនម៉ែដោយម៉ែឪដោយឪចៅដោយចៅនៅក្នុងផ្ទះ10នាក់អំពើមាន10ដែររៀងរៀងខ្លួនទាំងអស់មិនបានជួបជុំគ្នាមិនបានចែករំលែកនៃកម្មគ្នាទេអីចោះដូចជាបកគោសម្រាប់សត្វមួយឥឡូវហ្នឹង5នាក់ទៅចាប់គូមួយតើអំពើរួមគ្នាទេអត់ទេនៅតែបែកគ្នាចា៎សត្វតែមួយតែកម្មរៀងខ្លួនដល់ជន5រូបជនកកខកខង5រូបទៅសម្រាប់គូមួយជនណាមានការព្យាយាមខ្លាំងវាយខ្លាំងអំបាបរបស់ជននោះផ្សេងក្នុង5ដែរណាអញ្ចឹងចំណាយកម្មរៀងរៀងខ្លួនតែសត្វមានតែមួយទេតែចំណាយកម្មរៀងរៀងខ្លួនទៅតាមអំពើដែលខ្លួនអ្នកសម្លាប់ណាណាព្យាយាមខ្លាំងជាងបាបច្រើនជាងគេទៅសត្វតែមួយមានដល់មានដល់កម្ម5នៃជនមានអំពើ5យ៉ាងណាហើយបើវាទៅទទួលផលទៅទទួលផលរួមគ្នាវិញនេះសត្វមួយហ្នឹងទៅទទួលផលរួមគ្នាវិញទៅទទួលផលរួមគ្នាណាណាធ្វើនៅនឹងទទួលរៀងរៀងខ្លួនប៉ុន្តែមានពេលខ្លះទៅទទួលផលរួមគ្នាត្រូវម៉ោងគ្នាដូចយើងជិះកណោទៅទៅលិចងាប់ឲ្យស្មើគ្នាតែម្ដងមកឡានហ្នឹងទៅស្មើគ្នាអានឹងគេហៅទៅកម្មរួមគ្នាពីមុនមកតែបាបវិញវិញខ្លួនហើយចុះការជួបគ្នាជាប្តីជាប្រពន្ធជាបងប្អូនវាកម្មទេថាវាកម្មដែរតែជាចំណែកនៃកម្មណាមួយជាបច្ច័យនៃការជួបតែបានធ្វើរៀងរៀងខ្លួនហ្នឹងតែធ្វើនឹងកម្មជាមួយគ្នាវាជាបច្ច័យនៃការជួបបានជួបមកតែអំពើរៀងខ្លួនផ្សេងគ្នាបែកចេញអំពីគ្នាមិនបានរួមផ្សំជាមួយគ្នាទេ
ដូចជាជិនណាសំឡាប់ឃើញធៀវមកច្រើនណឹងបានអីគេហូបអញ្ចឹងវានៅសំឡាប់សត្វមួយហើយដល់ធ្វើអាហារពុទ្ធជនហូបទៅជនអ្នកហូបទាំងអស់នោះមានកម្មផ្សេងអ្នកសំឡាប់មានកម្មផ្សេងអ្នកសំឡាប់នឹងបាបមួយហើយបើជនអ្នកហូបទាំងអស់នោះជនណាដែលមិនបានចិត្តដល់ការសំឡាប់ទាំងគាត់ត្រឹមអាហារដែលគេបានជូនជននោះមិនមានបាបទេតែជនណាកើតសេចក្តីទៅអរក្នុងការសំឡាប់ជននេះទើបមានសេចក្តីបាបរួមជាមួយនឹងជននេះតែកម្មផ្សេងគ្នាឥឡូវចាំស្ដាប់នេះទៀតមួយរឿងទោសបាណារិបាតកម្មផ្សេងគ្នានិយមទៅនៅក្នុងនគរមួយហ្នឹងគេថាមានព្រានព្រឹកជាអាចារ្យសាប្រមោកនៅពេលដែលពួកព្រាហ្មណៈជាកល្យាណមិត្តយ៉ាងច្រើនមកជួបជុំគ្នាចំនួន4 500នាក់គាត់គិតថាមិនដឹងយបានអីគេហូបគាត់ប្រឡេកទៅឃើញតែមានជាមមួយដែលនៅដីក្រមផ្ទះរបស់គាត់គាត់ថាមានតែជាមនឹងទេដែលអាចជំនារាប់រើក្នុងការឲ្យអាហារពុទ្ធជនដល់មិត្តភក្តិទាំងអស់ដែលមកជុំគ្នាបើចឹងអាត្មាញ់ក៏សម្រាប់ជាមមួយទាញកបិតទៅហ្មងតែផងសម្រាប់ជាមនឹងដើម្បីយកចំអិនផត់ឲ្យមិត្តភក្តិទាំងអស់ព្រោះនឹកឃើញថាឲ្យស៊ីមើលបោកដូចមិនសមគួរសត្វមិត្តសម្លាញ់មានកិត្តិយសអញ្ចឹងហើយជប់លៀនណាដោយវិធីជប់លៀនរបស់យើងអស់គ្នាសពថ្ងៃនេះអង្គអស់លោកខ្លះដើម្បីមិត្តភក្តិសុខចិត្តពេញស្រាព្រមស្រវឹងហើយនឹងសាច់ខ្លែងមាន់ទាកាត់ចាក់យកមកជប់លៀនភៀវរបៀបគ្នាចឹងហើយចាំមើលទៅទួលលទ្ធផលយ៉ាងម៉េចដល់ពេលគាត់ទាញកបិតទៅសត្វជាមក្នុងសម័យនោះចេះនិយាយភាសាមនុស្សនិយាយតដូចមនុស្សយើងធម្មតាចឹងស្រាប់តែវាសោចហើយវាយំជាមនឹងវាសោចអាក់អាយចឹងទៅស្រាប់តែវាយំតែនៅព្រៀមជាម្ចាស់សួរថាណែសត្វជាមតែម៉ែឯងមិនយំមិនណែអ្នកសោមិនបានសោណែសោហើយមិនឯងយំខ្ញុំបានជាខ្ញុំសោចណាព្រោះខ្ញុំសប្បាយចិត្តខ្ញុំសប្បាយចិត្តណាព្រោះជីវិតរបស់ខ្ញុំត្រូវណែឯងសម្លាប់ហ្នឹងវាផុតទុកបើទុកយន្តឯងមិនសម្លាប់ខ្ញុំក៏ខ្ញុំស្លាប់ដែរថ្ងៃនេះនេះជាចិត្តចង់ក្រោយបំផុតនៃខ្ញុំហើយខ្ញុំណែសម្រាប់ខ្ញុំឆាប់ងាប់ដែលខ្ញុំស្អាតព្រោះខ្ញុំសប្បាយចិត្តតើខ្ញុំយំខ្ញុំយំព្រោះខ្ញុំព្រួយចិត្តខ្ញុំអាណិតអ្នកឯងអ្នកឯងសម្រាប់ខ្ញុំដើម្បីជប់លៀងភៀរបស់អ្នកឯងអ្នកឯងត្រូវគេកាត់ក្បាលដូចជារោមឈាមដូចខ្ញុំអញ្ចឹងជនអ្នកហូបគេគ្មានទោសអីជាមួយយើងទេរីឯយើងជាអ្នកសម្លាប់ឈាមត្រូវគេកាត់ក្បាលដូចជារោមឈាម
អ្នកឯងត្រូវដឹងទៅខ្ញុំនេះពីដើមដូចអ្នកឯងចឹងជាអាចារ្យរិសាប្រមោកជាគ្រូនៃព្រៀនទាំងឡាយក្នុងសម័យដែលព្រៀនព្រឹកជាកល្យាណមិត្តធ្វើដំណើរមកជួបជុំគ្នាខ្ញុំបានទៅសម្លាប់ឈាមមួយយកទៅឲ្យភៀវទាំងអស់នោះនាំគ្នាហូបចិត្តយ៉ាងសប្បាយគេស៊ីឆ្អែតតាំងពោះរៀងរៀងខ្លួនទៅគេធ្វើដំណើរទៅគេហឋាននៃគេអស់ទៅរីឯខ្ញុំដែលត្រូវបានសម្លាប់ឈាមនោះក្លាប់ទៅតែតែក្នុងមហានរុខ្ញុំចាំឈាមខ្ញុំមកកើតជាសត្វគិតទៅក្បាលខ្ញុំដាច់អស់499ជាតិហើយព្រោះក្បាលខ្ញុំឈុកថ្ងៃនេះក៏ក្បាលខ្ញុំត្រូវដាច់ដែរគម្រប500ជាតិណែខ្ញុំយំនឹងអាណិតណែឯងព្រោះខ្ញុំវាហួសទៅហើយឥឡូវណែឯងចាំមកបន្តវិញអំពីខ្ញុំមកយ៉ាងម៉េចព្រៀននៅលើសូនចឹងភ័យហ្មងនិយាយអញខលដើម្បីជនមតីដើម្បីឲ្យគេសរសើរដើម្បីសេចក្តីល្អរបស់គេដើម្បីកិត្តិយសបន្តអំពីការរាប់អានជនមតីគឺស្លាប់នៅក្នុងមហានរុតម្នាក់ឯងក្បាលអញត្រូវដាច់ដូចជាជាមនេះមិនខានដូច្នេះណាហើយចុះគាត់ដកសេចក្តីស្នេហាចេញអំពីជនបិយគាត់បង្កើតសេចក្តីស្នេហាក្នុងខ្លួនវិញគាត់ស្រឡាញ់ខ្លួនគាត់វិញគាត់គិតថាអាត្មាអញមិនគួរធ្លាក់នៅរក់ដាច់ក្បាលព្រោះតែជនបិយឡើយគេគ្មានជួយអញទេដែលចឹងទម្លាក់ក្បិតចោលមកឈប់ដែរណាណាហត់មកទៅមានអីធ្វើនឹងហូបទៅណារឿងនឹងថ្នាអើឈាមនឹងក្រនៃចាញ់អង្គីគេសម្លាប់ទៅគឺស៊ីក្បែរស៊ីស្មៅលបាស់បែបយ៉ាងទីស្មោអ៊ីចាបាញ់ស្មោផាំងទៀតស្មោមកតក្បាលសឹកដាច់ស្មោឈាមនឹងងាប់ភ្លាមដាច់ក្បាលឈាមគម្រប500ជាតិណែកម្មរៀងខ្លួននេះអ្នកគឺទទួលការហូបចុកគេបានឆ្អែតរីឯខ្លួនបានដាច់ក្បាលរាប់មិនស្ញះអញ្ចឹងកម្មនេះมันបានឆ្លងដែនអ្នកហូបมันបានជារំលែកនៃអំពើដែលយើងបានធ្វើនេះទេអញ្ចឹងនៅក្នុងគ្រួសារមួយមានប្តីមានប្រពន្ធដៃអ្នកស្វែងទៅប្រសម្បត្តិប្រពន្ធអ្នកនៅផ្ទះចាំដាំឆ្លងដៃទៅលួយគេយកមកចិញ្ចឹមប្រពន្ធនេះជាទោសរបស់ដៃទៅនៃជាទោសរបស់ប្រពន្ធទេដៃទៅបាញ់គេយកមកចិញ្ចឹមភរិយានេះជាទោសរបស់ដៃទៅនៃជាទោសរបស់ភរិយាទេព្រោះឯងទៅធ្វើអំពើដែលគេមិនបានប្រើទៅណាស្ម័គ្រចិត្តណាទៅដណ្ដឹងគេយកមកស្ម័គ្រចិត្តទៅសម្លាប់គេទៅឆ្លន់គេទៅវាយគេដើម្បីយកមកចិញ្ចឹមអារម្មណ៍របស់តណ្ហាតែបើសិនជាប្រពន្ធរួមគំនិតជាមួយក៏ជាទោសរបស់ភរិយាក្នុងរឿងនោះដែរណាអានឹងអានឹងចែកកម្មនេះចែកកម្មនេះអញ្ចឹងប្រពន្ធដូចគ្នាដែរ
ប្តីគេទៅធ្វើការបាត់បាត់គេខំប្រឹងសាងសេចក្តីល្អសម្រាប់គេរីឯខ្លួនទៅស្ដារពេញវងរបស់អាប្រកជាទោសរបស់ភរិយាប្តីមិនដឹងជាទោសរបស់ភរិយាទេទៅពេញត្រីរស់យកមកឆ្លោដើម្បីឲ្យប្តីចូលចិត្តគេហៅកណប់មនុស្សយើងកាលណាស្រឡាញ់គេខ្លាំងតាំងទំនុកម្ដងគាត់គុណធ្វើយ៉ាងមិនឲ្យគេកុំឲ្យបែកចិត្តម្ល៉េះហើយខំប្រឹងសាងអំពើបាបយ៉ាងច្រើនដើម្បីគ្រឿងកណប់បាបរៀងខ្លួនតែដែលមានកំណត់ត្រូវគ្នាបាបទាំងអស់គ្នាតែបាបរៀងខ្លួនក្នុងអំពើតែមួយតែស្លាប់ទៅចែកផ្លូវគ្នាហើយណាមាទោះអីទៅនោះហើយអញ្ចឹងបានជាភរិយានឹងស្វាមីមួយមួយមិនមែនកើតជោគនេះគ្រប់ជាតិទេណាអត់ទេហើយចុះអ្នកដែលកើតជោគនេះគ្រប់ជាតិនឹងដែលសារដែលសារខត4យ៉ាងនេះបំមាន4យ៉ាងមកកើតជោគនេះគ្រប់ជាតិសមសទ្ធាជាស្មើគ្នាសមសីលាធ្វើស្ទើស្មើគ្នាសមចាគីលះបង់ធ្វើកុសលធម៌ស្មើគ្នាតញ្ញបញ្ញាចម្រើនកម្មដ្ឋានដូចគ្នាបើមានបួននឹងបានជួបគ្នាបើគ្មានបួននឹងមិនជួបគ្នាទេការសម្រាប់ស្ដាប់ការលើកទីជាអង្គមិនមែនជាបច្ច័យនៃការជួបគ្នាទេអត់ដៃប្រពន្ធនឹងបែកគ្នាហើយចាត់ចាយធ្លាប់ផ្សេងគ្នាជួនកាល100ជាតិបើជួបគ្នាម្ដងដែលតាមធ្វើកម្មល្អណាមួយជាបច្ច័យនៃការធ្វើអញ្ចឹងអត់អត់ទៀនទេអត់ទៀនអ្នកកលមេត្តានិងអ្នកកលបៃតាផ្សាយគុំព្រះគាត់ស្រឡាញ់គ្នាគាត់ទេគាត់ថាបើប៉ិតបងខ្ញុំស្រឡាញ់ប្រពន្ធខ្ញុំណាហើយប្រពន្ធថាខ្ញុំក៏ស្រឡាញ់ប្តីខ្ញុំខ្លាំងណាស់ដែរខ្ញុំរកប្តីបែបនេះមិនបានមួយថាខ្ញុំរកប្រពន្ធបែបនេះក៏មិនបានដែរវាស្មើគ្នាចិត្តស្មើគ្នាកំណត់ស្មើគ្នាប្រភេទស្មើគ្នាសិលស្មើគ្នាមិនចេះទាស់គ្នាសោះម្ល៉េះហើយគាត់ខ្លាចតែងបែកប្តីក៏ប្រពន្ធគាត់ខ្លាចជួបស្ត្រីដែលទៅដែលមានចិត្តផ្សេងខ្លាចជួបបុរសដែលទៅដែលមានចិត្តផ្សេងគាត់ទៅសួរព្រះថាបើប៉ិតបងធ្វើដូចម្តេចណោះមានធរអីដែលសម្រាប់ឲ្យខ្ញុំទាំងពីរនាក់ជួបគ្នាគ្រប់ជាតិដល់ពេលនៅពួនសំដៅគ្នាតែម្ដងនេះយោប៉ុន្តែឡើយនឹងសូមជួបតែតែមួយនឹងកំឲ្យជួបស្រីណាទៀតក៏ឲ្យជួបតែបរោះមួយនឹងឯងទៅគ្រប់ជាតិបងកណ្ដាលធរហ្នឹងសញ្ញាសធាសញ្ញាសីលាសញ្ញាចាគៀសញ្ញាបញ្ញាវាថាបរិយមកសក់បើសិនជាអ្នកចង់ជួបគ្នាតើអ្នកជឿប៉ុនគ្នាធ្វើតើដើរគ្នាធ្វើបន់ជាមួយគ្នាស្មើចិត្តគ្នាហើយស្ដាប់ធម៌ជាមួយគ្នាចម្រើនកម្មធម៌ដូចគ្នាអានឹងជួបគ្នាហើយណាអញ្ចឹងរៀនចាំសម្រាប់មួយទៅខ្លំគេមួយទៅអត់ហើយមួយទៅធ្វើបាបមួយទៅធ្វើបុណ្យអត់ជួបគ្នាទេអត់ជួបទេបែកគ្នាហើយដល់ស្លាប់ទៅនឹងទៅកម្មនឹងជាបច្ច័យបែងចែកណាមិនមានចំណាទេបើសិនជាភរិយាសាមអំពើបាបធ្ងន់ជាងធ្លាក់អបាយជ្រៅជាងទៅបើប្តីចិត្តនឹងធ្វើបាបតិចសោយបាបតាមប្តីរយៈទៅហើយបើសិនជាប្តីក៏ធ្វើបុណ្យគឺកើតមនុស្សទៅតើការខាងសួរទៅប្រពន្ធជានរៈទៅ
បើសិនជាប្រពន្ធហ្នឹងធ្វើបន់ច្រើនតែកើតខាងសួរស្ដីធ្វើបាបទៅធ្លាក់នរកទៅបែកទៀតអស់អត់ជួយទេនេះអត់ជួយទេសង្សារវត្តនេះមានកម្មជាគ្រឿងបែងចែកមានកម្មជាគ្រឿងបង្វិលណាបង្វិលហើយវិលហ្នឹងណាណាស្លាប់ទៅទៅកើតឋានភពណាណាស្លាប់ទៅទៅកើតឋានភពមានរូបឬក៏សត្វនេះស្លាប់ទៅទៅកើតជាទេវតាឬកើតទៅជាមនុស្សឬកើតទៅដេរឋានទៅក្រោមទៅលើកម្មរបស់យើងធ្វើផ្គាល់ម្នាក់ម្នាក់នៅក្នុងថ្ងៃចិត្តស្លាប់កម្មនឹងជាបច្ច័យហើយនេះដល់ថ្ងៃចិត្តស្លាប់ដល់ពេលដីស្ដោដល់ពេលថ្ងៃចិត្តស្លាប់ដល់ហ្នឹងកម្មនឹងញ៉ាំងវិបាកនេះកម្មនឹងញ៉ាំងវិបាកញ៉ាំងផលនៃកម្មឲ្យទៅកើតណារណាទៅហ្នឹងហើយធ្វើទុកគ្នាពេលស្លាប់អញ្ចឹងអ្នករៀបស្លាប់ដូចជាឆ្លងជីងញៀនណាឆ្លងជីងតែມັນគឺថាជីងយុតិធម៌ដូចយើងជីងមកដាក់ធ្វើយុតិធម៌ថ្លឹងបន់ថ្លឹងបាបអាណាធួនជាងបើសិនជាបន់ច្រើនជាងបន់នឹងរិញវឹងថាសួរបាបនៅស្ងៀមសិនបើបាបនឹងមានកម្លាំងខ្លាំងជាងបាបរិញវឹងទៅកែនរោបន់នៅស្ងៀមសិនបើតែស្បើនរោអស់កម្លាំងបាបបន់គេមានកម្លាំងផ្ដំគេឆក់យកវិញវឹងទៅកែតាមធ្វើវិញអរិយមអញ្ចឹងបានចាត់ខ្លះទៅពីនរោព្រះអសរកាយដែលខាងខ្លះទៅតកាយជាទេវតាហ្មងហើយចាត់ពួកខ្លះតកាយជាទេវតាសោយផលបន្តអស់អស់កម្លាំងបន្តបាបដែលនៅដាក់ក្នុងចិត្តដែរវាមានកម្លាំងជាងជាងចុះវឹងហួសមនុស្សទៅនៅនរោបាត់ទេវតាស្ដាប់នោះកម្លាំងកម្មទាំងអស់ព្រោះតែកើតកលែងសអ្នកធ្វើកម្មខ្មៅរំលែកបានផលខ្មៅអ្នកធ្វើកម្មសខ្លះខ្មៅខ្លះរំលែកបានផលខ្មៅខ្លះសខ្លះអ្នកមានកម្មសនឹងខ្មៅលះបងហើយប្រេតនិព្វាននេះប្រេតនិព្វានកម្មខ្មៅអកុសលទាំង10កម្មសកុសលទាំង10អ្នកដែលសាងនៅអំពើកម្មខ្មៅអកុសលហើយចាំខ្មៅស្លាប់ទៅទៅកែកលែងខ្មៅនៅរូបពេទអសរកាយទេរិឆាទៅតែនោះហើយអ្នកធ្វើកម្មសស្លាប់ទៅទៅកែមនុស្សទេវតាព្រមអ្នកធ្វើកម្មសខ្លះខ្មៅខ្លះដែលកើតជាមនុស្សក្រម្ដងមានម្ដងឈឺម្ដងជាម្ដងចំណេញម្ដងឆាតម្ដងគ្រោះស្នាម្ដងវិញគ្រោះស្នាម្ដងឡើងចុះឡើងចុះសខ្មៅសខ្មៅអើយើងអត់ដឹងសត្វទាំងឡាយអត់ដឹងដល់ពេលណាក្រលែងលហានតើគ្រូសេចក្ដីទឹកនេះបោះចិត្តវិញនេះឡាប់ជាមិនទៅទួស្គាល់អំពើនៃខ្លួនទេទៅប្រទូខ្មៅនៅដំដើមឈើទៅប្រទូខ្មៅនៅដំដើមជ្រៃនៅដំដើមរាំងភ្នំនៅនឹងដបោតែសាអំណាចនៃការជាគ្រូនៃការគូវិសអើដល់ទៅបានផលមិនតែសើកម្មខ្លួនទេ
ទៅតែសើទេវតាតែសើថ្ងៃតែសើខែថ្ងៃនេះចេញតើពីចំណេញខែនេះចេញតើពីចំណេញឆ្នាំនេះចេញតើពីចំណេញទៅតែសើថ្ងៃខែឆ្នាំដែលបណ្ដាលឲ្យបាយបដិមិនដែលឲ្យលេងរៀនរស់ទៅតែសើណាទៅចឹងគ្នាអត់អត់យល់ត្រូវរហូតអត់យល់ត្រូវរហូតបំផន់អវិជ្ជាបំផន់សត្វលោកនៅពេលណាបកគោធ្វើបាបជឿគ្រូសើចទឹកសើចទៅអស់កម្មអស់វរាជាអាចារ្យឲ្យទៅទងវិញទៅទងគប់បីខ្វាច់គ្រោះថ្នាក់របស់កម្មអត់ចាំបាច់ទៅសាងល្អទេនៅពេលណាធ្វើបាបវិញតើគេលៀនទឹកឲ្យឲ្យអស់កម្មរងហ្នឹងខុសទៀតមកឡើយបានចាប់ពីណាមកវារៀននឹងរឿងធរារឿងកុហកអដល់ពេលបានសពមិនដឹងធ្វើដោយសារផលបុណ្យណាអត់អត់ដឹងអត់ដឹងធ្វើបុណ្យនេះគិតតែពីអោដើរគ្រូទាយថ្ងៃនេះថ្ងៃល្អថ្ងៃនេះថ្ងៃជ័យស្រីសួស្តីអស់លែងអព័ន្ធខានទៅទៀតអំពើខ្លួនសាងណែអត់ដឹងអញ្ចឹងធម៌មិនមែនជាហេតុកម្មយកថាជាហេតុណែធម៌ដែលមិនមែនជាហេតុកម្មយកជាហេតុថ្ងៃខែឆ្នាំអ្នកខត្តដិតម៉ោងពេលខែដីចិត្តត្រីភ្នំទាំងអស់មិនមែនជាហេតុនៅសេចក្តីល្អទាំងអាក្រក់ទេតែសត្វសង្កលថាជាហេតុនាំគ្នាទៅសន្និបាតហេតុបូជាហេតុតែមិនមែនជាហេតុយល់ឬយ៉ាងណាមិនមែនជាហេតុណាអមិនមែនជាហេតុធម៌ដែលជាហេតុមិនកាន់យកជាហេតុទេមិនសង្កលថាជាហេតុទេអំពើល្អអំពើអាក្រក់ដែលខ្លួនកំពុងតែសោយវាឲ្យផលអត់បានតែទួស្គាល់ថាអំពើនឹងវាឲ្យទេណាទៅសង្កល់អំពើដែលមិនមែនជាហេតុទៅវិញរឿងនឹងកឡំធំចាំអាត្មានិយាយរឿងមួយអតិតតប្រៀបណាអតិតតប្រៀបមានកូនសិស្សរាប់រយនាក់ច្រឡំកលំហេតុនឹងមិនមែនហេតុគាត់ជាក្រុមអីស្បីអាចក្រុមរបស់នោះទៅនៅទីតំបន់មួយកូនសិស្ស4500ហើយនាំកូនសិស្សរបស់ខ្លួនបូជាព្រៃប្រកាលតាវជួបង្វស្ទឹងដីខ្សាច់ព្រះអគីកំដៅថ្ងៃនេះតែប្រណិបត្តិធម៌ដែលមិនមែនជាហេតុថាជាហេតុណាគាត់ថានេះជាព្រមចរិយាដ៏ប្រសើរដែលបីសម្រាប់នៅទីដីសុខនាំឲ្យគាត់បានសុខបានចម្រើននាំឲ្យគាត់ផុតគប់គឺគាត់អង្គុយបូជាព្រះអតិថិនឹងអាគីតតប្រៀមពេលម្អឯងព្រះដ៏មានអធិលោកប្រមាណនោះបរិស័យសត្វឃើញឃើញដល់ព្រាមនេះមាននិស័យកំពុងនៅប្រណិបត្តិធម៌មិនមែនជាហេតុនៅសេចក្តីសុខតាច្រឡំផ្លូវហើយចុះអត់មាននរណាសម្ដែងធម៌អត់ហើយគាត់ជឿតគ្នាគេឲ្យជឿតគ្នាដូនតាកុងម៉ាជាដូនជាតាជាទួតជាលួតជាលឿនហ្នឹងគេកាន់ខនហ្នឹងក៏កាន់តគ្នាគេឲ្យស្ដាប់តគ្នាប្រណិបត្តិតគ្នាគេឲ្យធម៌បរមបូរាណយល់ទេធម៌បរមបូរាណធម៌ម៉ែធម៌អីធម៌គ្រូដើមអត់មានកាពីអត់អាងកាពីម្ល៉េះហើយបើគ្រូនឹងបាត់ទៅខាងណាទៅហ្នឹងហើយ
បរមបារាហ្នឹងបាត់តខណាតែក្នុងហើយខលមិនមែនជាហេតុនាំគ្នាបាត់បាត់ខលមិនមែនជាហេតុនៅសេចក្តីសុខខលដែលជាហេតុមិននាំគ្នាប្រព្រឹត្តអត់ព្រះត្រែមកលៀនដល់មកលៀនឆ្លែតទៅមកអានអ្នកមានរិទ្ធជើងឯងហ្នឹងទៅពួកកន្លែងនោះបើមិនព្រមមកលៀនទៅទៅបាយទេពួកគេជាអាចារ្យដ៏តំណានដែរតែធ្វើខ្ពស់ឲ្យតរអ្នកហោះអ្នកហើរទៅបានគេជឿទៅមកតដាតដាសុំទីសម្រាប់នេះអាទីតតអាអាត្មាសុំសុំច្រើផងហ៎សុំសម្ញាក់បានមួយយប់ទេសមណៈខុសចឹងទៅតើគុំតើសុកឯណាដូចគួនទៅកន្លែងខ្ញុំគ្មានទេអ៊ីណែព្រឹមតែគិតមើលវងគូគឺតើវងគូគ្នាគេវងសេះទៅនៅជាមួយវងសេះវងលាទៅនៅជាមួយវងលាតែមិននៅជាមួយតែមិនអាវងណានៅមួយវងនោះមកប្រសពហើយចុះកុហកគេនៅជាមួយកុហកដូចគ្នាឯងណបួយឺណបួដែរតាយើងត្រូវនៅជាមួយគ្នាអ៊ីមែនឯងនិយាយចឹងដូចទៅមែនណបួនៅជាមួយណបួតាមអីក៏កន្លែងជ្រោកអាឡៃចេះយើងឲ្យសម្រាប់ដល់បាទទៅនៅរោងមួយនៅមាត់ទឹកកន្លែងណឡៃនេះអ្នកកាចណាស់អ្នកនោះមានអាណាចិត្តបានទេតែទៅងាប់ហើយអ្នកនោះព្រោះពុះអីពុះព្រាមនឹងគិតតែប្រែមុខកលៀននឹងទៅឲ្យញៀនស៊ីហ្មងអ្នកទៅដល់មានអីអ្នកគាត់នៅឃើញមុខលៀនទៅដល់ផ្លែតមកហ្នឹងទៅទួលប្តីសង្ខារៈដោយការសម្ដែងបាទឯហាប្រែភ្លើងប្រែទឹកប្រែសត្វប្រវាយទៅបានផុតមុខកលៀនចាប់ញៀនញាត់បាទតែក្នុងបាទក្រោយទៅចិត្តទៅរបស់ស្គីទៅបាទណាពីតតណែមើលណែមើលណែអ៊ីសម្មអីក៏សម្មណៃមិនចាប់និយាយបានអ៊ីប្រកែនោះអីចឹងឯងកូនសិស្សណាអ៊ីខ្ញុំមិនព្រះទេកូនសិស្សរបស់ព្រះសម្មាសម្ពុទ្ធវិញសម្មគុដមកគ្រូខ្ញុំនោះស្អីអ៊ីបើកូនសិស្សប្រកែបើហេតុនឹងទំនងគ្រូជាប្រកែប៉ុណ្ណាទៅគាត់នៅប៉ុណ្ណឹងព្រះព្រាតមកដល់មកបានចាប់សម្ដែងធម៌ទេសនាអ្នកអតិចតតមិនមែនជាហេតុទេបានសួរណឯងដឹកនាំកុសលណឯងអបរបត្តិធម៌អីបានប្រាប់ខ្ញុំតនបត្តិដីខ្សាច់តនបត្តិត្រីឈើដើមពោដើមជ្រៃកតិបੰងផ្លន់អង្គរកនឹងបួងសួងមកបានព្រះអង្គបានថាមិនមែនជាហេតុទេសនាចប់ពួកព្រាហ្មណ៍ទាំងអស់ក៏បានសម្ដែងអ្នកផលហើយមួជាភិក្ខុអស់ទៅសត្វតែជាប្រខៃណាស្របនេះវាច្រឡំនឹងហ្នឹងណាបានបានយ៉ាងមិនមែនជាហេតុទេអញ្ចឹងអ្វីដែលជាហេតុនោះគឺកុសលនិងអកុសលដែលឆ្កែបុគ្គលមិនគប្បីលះបង់ល្អរបស់ខ្លួនហើយទៅប្រព្រឹត្តស្នាក់ស្នោមនៅអំពើអាក្រក់នៃចិត្តឯទេឆ្លាប់ទៅរៀងខ្លួនតាចំណាស់ចំណាស់នេះហើយឆ្លាប់ស្អែកស្អែកហើយបើស្អែកស្លាប់ខាងស្អែកស្លាប់ហើយខែនេះមិនស្លាប់ខែក្រោយស្លាប់ហើយឆ្នាំនេះមិនស្លាប់ឆ្នាំក្រោយស្លាប់ហើយអញ្ចឹងដល់ស្លាប់ទៅបានអីស្ទឹងអញ្ចឹងបានជាប្រះបរមពុរិស័ទនៃយើងលោកបានរៀននឹងលោកថាអំពើអល្អនិងអំពើអាក្រក់ជាហេតុស្ដាប់ទាំងអស់ស្លាប់ទៅមិនដែលខ្ចប់កូនខ្ចប់ចៅប្តីប្រពន្ធចូលសម្បត្តិទៅជាមួយទេខណ្ឌបញ្ចកនេះក្នុងចិត្តនេះត្រូវរលឹកអស់នៅក្នុងទីនេះឯង
នៅក្នុងសម័យស្លាប់រូបរាងកាយនេះសត្វទាំងឡាយក៏ដល់ការបែកខ្ទីបើគេយកទៅដុតឆេះអស់នៅសល់ឆ្អឹងមកចាប់ជួនកែឆេះទាំងឆ្អឹងនឹងទៅទៀតបើគេយកទៅកប់ទុកផុយរលួយទៅយកផែដីបើបដាទឹកឲ្យលួយក្នុងទឹកបដាលើគោកសត្វសៀរលួយរលេះទុកផុយទៅលើគោកអស់ទៅណារូបហ្នឹងរូបដែលខំប្រឹងថ្នមខំប្រឹងថ្នាក់ថ្នមមួយជីវិតតាំងពីកើតមកទៅចំណាស់ប៉ុណ្ណេះចាពីណាស់លោកហើយសម្លៀកបំពាក់មិនមែនមកប្រឡាស់ទេច្រើនប្រឡាស់ណាស់គ្រាន់តែស្នងរូបអានេះពីលព្រឹកអានេះពីលថ្ងៃអានេះពីលយប់អានេះពីលធ្វើការអានេះទៅផ្សារអានេះចូលអង្គនខំប្រឹងស្នងទីទូកន្លះមិនក្រំប៉ុណ្ណឹងទេអាហារធ្វើចិនកាប់ចម្លាប់គេយកមកដើម្បីបំពាក់បំពាន់រាងកាយឲ្យមានពលិឲ្យមានកម្លាំងនេះរាងកាយហ្នឹងដែលយើងស្មោតហ្នឹងដែលខំប្រឹងចាញ់បោកយុះណាស់ហើយធ្វើស្ទះដេកដេកមិនស្រួលខ្នងទេតើមានពូកផ្ទះស្លឹកដេកមិនស្រួលទេតើផ្ទះថ្មមានម៉ាស៊ីនត្រជាក់ស្មោតណាស់រាងកាយនេះស្គមតែងទួចភ័យព្រួយអីទៅខំគេខំឯងចាំងាប់អស់ហើយដល់បីតែខ្លាចរៀនកាយស្គមប៉ុន្តែនៅតែលួចស្គមឈឺដល់ឆ្នាំផឹកនេះខ្នងខត់មួយចាំងណាយ៉ាងនៃសពគ្រប់ទាំងអស់ដល់ទីបំផុតទៅទីណែដល់ថ្ងៃស្លាប់ណាទៅទីកំថាលក់ដូរសូមបីទៅឲ្យទៅគូគ្នាដែរណែអត់ណាយកទេអត់ណាយកទេណែទៅទេដែលថ្ងៃស្លាប់ទៅមានបានអីសូមឈឹងទៅទុកផែរលីអស់ទៅចិត្តក្រៅរៀងកាយថ្មីទេរៀងកាយហ្នឹងកើតអំពីកម្មធ្វើឥឡូវនេះបើធ្វើកុសលទានសីលធម៌នេះច្រើនរូបរាងកាយកើតឡើងថ្មីល្អដោយសារអំពើចិត្តនេះហើយចំពោះចិត្តនេះយើងអត់បានធ្វើបានអីអញ្ចឹងចិត្តក្រៅវាបាបចុះវាកាន់តែទៀតទៅហើយរាងកាយបែកគ្នាទៅសូម្បីចិត្តកំណត់ដែលខំប្រឹងសង្ឃមនៃការប្រកាន់នេះនាំយកប្រកាន់កូនអញប្តីអញប្រពន្ធអញបែកមិនបាននេះត្រាសម្បត្តិទាំងអស់ត្រង់ណាក៏សត្វតែជាតួអញទាំងអស់ដល់ពេលស្លាប់ទៅដល់ពេលកាលឡើងមាននឹកឃើញទេដូចជានឹងមាននឹកឃើញរឿងចិត្តចាស់ទេមាននឹកឃើញទេអត់ហើយចោះរូបចិត្តមុនយ៉ាងម៉េចមិនដឹងទេអត់ហើយចោះក្តីចិត្តមុននៅណាមានដឹងទេអត់ហើយចោះប្រពន្ធចិត្តមុននៅណាអត់ដឹងដែរហើយចោះកូននៅណាអត់ដឹងហើយចោះត្រាសម្បត្តិនៅណាគ្មានតរប្រសោះអញ្ចឹងថ្មីចាស់ត្រែនេះមាននឹងរូបបច្ចុប្បន្ននេះដែលកើតឡើងអាស្រ័យនឹងកម្មជាបច្ច័យរលត់អស់មានរូបក្នុងអតីតកាលហើយដូច្នេះចិត្តដែលកើតឡើងក្នុងបច្ចុប្បន្ននេះអាស្រ័យនឹងអំពើក្នុងអតីតបើចិត្តមុនយើងសន្សំនៃការជាល្អជាសមាធិ
ជំនឿនឹងឯងអំពើនឹងឯងជាឧបនិស្សយបច្ច័យដល់ការជឿចិត្តនេះនេះនឹងដឹកនាំចិត្តយើងឲ្យចិត្តទៅជាត្រីរហូតមកចិត្តហ្នឹងបើចិត្តចិត្តមុនធ្លាប់រសាសិលនៅអំពើល្អហ្នឹងវាជាបច្ច័យដាស់ទានចិត្តលោកយើងលោកតាចិត្តនេះឲ្យនឹកកម្មសេចក្តីល្អឡើងនេះជានិស័យមកជាឧបនិស័យមកចិត្តសភាចិត្តតម្រានកម្មដ្ឋានចាប់ចិត្តមុនមកឆ្លោះអប់រំតម្រានកម្មដ្ឋាននិស័យនឹងវារុញមកកម្មនឹងវារុញមកយើងនឹកឃើញតម្រានកម្មដ្ឋានបានធន់សម្រាប់កើតធរទៅនេះដោយលោកយាយលោកតាទាំងអស់ដែលបានមកធ្វើកម្មដ្ឋានហ្នឹងយល់ណាមិនបានណានឹងមកអំពីឆ្លោះសំសំមកអំពីអបិយទេជាតិកុសលធម៌នឹងវាជាឧបនិស្ស័យរឿងច្រានចិត្តយើងដាស់ទានចិត្តយើងឲ្យដើរទៅរកសេចក្តីល្អដើរទៅរកបិទ្ធល្អនឹងអមៀតនឹងទេមានតែអំពើល្អទេអញ្ចឹងក្នុងចិត្តនឹងក៏ដូចគ្នាដែរដល់ចិត្តក្រៅដូចគ្នាទៀតដែរបើយើងមានសទ្ធាមានសិលមានធម៌វិន័យដាប់ធម៌ទេសនាចម្រើនសម្បត្តិនៅក្នុងចិត្តនឹងដល់ចិត្តក្រៅទៀតណាត្រូវទៀតណាភ្លឺថ្លាទៀតណារំរៀងទៀតណាវារលឹកទៅមែនយើងរូបតែវានៅសល់កម្មជាបច្ច័យនោះដែលវាធ្លាប់នឹងវាឲ្យផលមកដឹកនាំចិត្តយើងឲ្យសានឲ្យតរដល់សេចក្តីល្អអត់មានស្ដីមានពុនមានបងមានប្អូនមានកូនមានចៅមានញាតិមានមិត្តមានអតិថិមានទេវតាណាមកដឹកនាំយើងទេគឺខ្លួនយើងជាអ្នកដឹកនាំខ្លួនយើងយល់ទេណាយល់ទេណាខ្លួនយើងជាអ្នកដឹកនាំខ្លួនយើងតែក្តីល្អរបស់ខ្លួនយើងហើយចាស់ទេវតាទាំងអស់មានជួយមនុស្សលោកថាជួយជួយតែជាផលទេទេវតាទាំងអស់ជាទួផលមិនមែនជាទួហេតុទេទេវតាជួយបានសុខជួយចម្រុងជួយចម្រើនមកស្ដីសារយើងសាងអំពើល្អហើយទេអានឹងផលថាជាគ្រឿងសម្រាប់តើជាគ្រឿងសម្រាប់ទេខ្មោចព្រាយបិសាចធ្វើបាបមនុស្សវិញទេថាមានអានឹងផលថាអានឹងមិនមែនជាទួហេតុទេដែលសារយើងធ្វើអំពើអាក្រក់ច្រើនទៅបានចំណននេះមើលងាយមើលថោកបៀតបានយើងដាច់សិលបានពួននឹងបៀតបៀនបាននឹងជាទួផលតាអមនុស្សបៀតបៀននឹងជាទួផលតាទេវតាផ្ដល់នឹងសេចក្តីសុខជាទួផលតាមិនមែនជាទួហេតុទេអុយផលទាំងអស់កើតពីអីកើតកើតអំពីការប្រព្រឹត្តអញ្ចឹងនៅក្នុងសាសនាយើងព្រះដែលមានតែទងសម្ដែងផលហើយប្រនិបត្តិក្នុងហេតុណាសាសនាដែលទៅអត់ទេសម្ដែងផលប្រនិបត្តិក្នុងផលទៅសុំសេចក្តីសុខមកអំពីផលមិនប្រនិបត្តិក្នុងហេតុទេសាសនាយើងហេតុមានទីហេតុល្អហេតុអាក្រក់ឥឡូវយើងអំពីបច្ច័យមិញអាត្មាបានសួរហើយជាឆ្លើយមកកម្មជាគ្រឿងឆ្ងាយសត្វផ្សារលោកឲ្យវិលក្នុងសង្សារវត្តកើតចាស់ឈឺស្លាប់កើតចាស់ឈឺស្លាប់ពុំចេះចប់ព្រោះមានកម្មល្អអាក្រក់ជាបច្ច័យ
កម្មណាអាក្រក់នាំសត្វទៅកើតមនុស្សពេទ្យអសុរកាយវិរិឆានកម្មណាល្អនាំសត្វទៅកើតមនុស្សនឹងទេវតានេះវិលយ៉ាងវិលទៅវិលមកក្នុងលោកអចិន្ត្រាយ៍ហ្នឹងមានចេះចាស់គ្មានទីបំផុតលុះត្រាតែស្ដាច់បងនៅកម្មលះបងកម្មចោលអស់លះបងកម្មទាំងអស់ទៅបានដល់ឋានទៀតលះបងកម្មគឺលះបងខណ្ឌបញ្ចកនេះនឹងចំណាំលះបងកម្មគឺលះបងនៅខណ្ឌបញ្ចកគឺលះបងសេចក្តីប្រកាន់នៅក្នុងខណ្ឌបញ្ចកមិនចូលចំពាក់ក្នុងរូបមិនចូលចំពាក់ក្នុងនាមវេទនាបញ្ញាសង្ខារវិញ្ញាណមិនមានការហួងហែងមិនមានសេចក្តីប្រកាន់លះបងបានព្រោះការឃើញខណ្ឌបញ្ចកជាធម្មជាតិកើតឡើងហើយរលត់ទៅវិញនេះជាធម្មជាតិកើតឡើងហើយរលត់ទៅវិញអបកម្មលែងហើយលែងហួងហែងហើយលែងចេះចំពាក់ក្នុងខ្លួនឯងលែងចេះចំពាក់ក្នុងរូបជនដទៃលះបង់ចោលទាំងអស់លែងចិត្តខណ្ឌបញ្ញកៈនៃខ្លួនក៏មិនជាប់ខណ្ឌបញ្ញកៈជនដទៃក៏មិនហួងហែងក៏មិនកាន់យកលះបង់ចោលព្រួយព្រោះឃើញសត្វទាំងអស់កើតឡើងតែងតែឃើញដូចឃើញមិនអញ្ចឹងរូបវេទនាសញ្ញាសង្ខារវិញ្ញាណរូបនឹងស្លាប់ទៅនឹងដៃភ្លេទៅនឹងអស់ហើយការចាំដឹងថានេះប្តីប្រពន្ធកូនចៅទៅនឹងអលិតអស់ទៀតក្រោយទៀតក្រោយកាលឡើងថ្មីចាស់រូបផ្សេងដល់បានប្តីប្តីផ្សេងប្រពន្ធផ្សេងកូនផ្សេងទៅទៀតដល់ពេលចាស់ទៅស្លាប់ទៅបោះចោលម្សាទៅទៀតកាលឡើងថ្មីចាស់ត្រាតមកផ្សេងកូនផ្សេងប្តីផ្សេងម៉ែឪផ្សេងស្លាប់ទៅបោះចោលទៅទៀតលវលអញ្ចឹងឃើញអញ្ចឹងបញ្ញាឃើញអញ្ចឹងឃើញដល់អត់បានការទេបើចាំបកគលមិនក៏បីហួងហែងប្រកាន់តាប្តីរបស់ខ្លួនឡើយប្រពន្ធកូនចៅប្រសពរបស់ខ្លួនឡើយព្រោះអីព្រោះមិនដឹងប្តីណាមួយប្រកបណាអត់ដឹងប្រកបទេមិនដឹងប្រកបដូចយើងបានប្តីថ្ងៃប្រកបទេអត់ប្រកបជើងចាស់ប្តីនឹងទៅយកប្រពន្ធទៀតថាមិនបានចឹងថាគេវាជាភ័ក្រចាប់មិនដែរយើងនាំនេះដើរទៅសំគ្នាមកជាតិណានេះមកជាតិមនុស្សលើតែកាលឡើង5នាក់ជួបគ្នាយកទាំង5ដងនោះវាអត់ប្រកបបើចឹងព្រះអរិយលើឃើញចឹងបានជាលើកធុញនោះនៅថាទេណាមិនហួងហែងទេដែលចិត្តមុនមិនដឹងនៅណាដែរប្តីចិត្តហ្នឹងក៏មិនប្រកាសទៀតត្រូវផ្សេងទៀតដូចទាំងលែងរវល់លែងប្រកម្មយកកម្មជាអារម្មណ៍លែងហើយណាទៅណាមកណាណាទៅណាមកណាកើតមកខ្លួនគេស្លាប់ទៅខ្លួនគេកើតមកតាមហេតុតាមបច្ច័យស្លាប់ទៅវិញតាមហេតុតាមបច្ច័យនេះបញ្ញាឃើញអញ្ចឹងដែរយើងរកថតទៅឃើញអញ្ចឹងបាទឃើញចឹងលះបងលែងចិត្តបាទលែងចិត្តនឹងហើយព្រោះតែស្លាស្ដែងនៅសេចក្តីសោកសង្រេងមនុស្សយើងក៏អស់មានការចែកតម្កើអស់សេចក្តីសោកលែង
ណាងាប់ងាប់ទៅណាហួហួទៅណាជាជាណាឈឺឈឺណាបាត់បាត់ណានៅនៅធម្មតារបស់សត្វដូចកើតឡើងបែកនេះកើតឡើងនេះមកធាត់ទៅព្រឹងចឹងហើយបើចឹងលែងនឹងហើយធម្មតាល្មមល្មមមិនមានការចិត្តទៅអីច្រើននេះតែហ្នឹងណាយើងណាស្ដាប់បាននេះនេះយើងរកធាត់ទៅឲ្យឃើញចឹងឲ្យធូរស្រាលធូរស្រាលទៅអអ្វីអ្វីក្នុងលោកសត្វតែមិនទៀនសត្វតែជាទុកសត្វតែជាអនត្តាកើតឡើងតាមហេតុតាមវិច័យដើរតែជួបគ្នាដើរតែផ្សំគ្នាទៅតាមកម្មរៀងរៀងខ្លួនដូច្នេះម្នាក់ម្នាក់កណាឃើញចឹងទៅខំប្រឹងសាងសេចក្តីល្អថាម៉េចបានចឹងព្រោះសេចក្តីល្អនឹងវាជារបស់ខ្លួនខំប្រឹងសាងសេចក្តីល្អគ្មានជនណាធ្វើឲ្យយើងក្រៅអំពីខ្លួនយើងធ្វើទេអត់ដល់សេចក្តីល្អនឹងក្រៅទៅក្រៅទៅវាទុំវាគុកក្រំទៅវាជាបច្ច័យនៃការបាននៅព្រះនិព្វានណែសេចក្តីល្អនឹងច្រើនទៅដល់ល្អច្រើនទៅច្រើនទៅដល់តរោធទៅសម្រេចខាងត្រង់ក្រោយបំផុតអាស្រ័យនឹងការស្ដាប់ធម៌អាស្រ័យនឹងការចម្រើនទៅក៏សម្រេចញាផលទៅនឹងផុតទៅដែរអញ្ចឹងអស់សេចក្តីប្រកាន់បាននិព្វានលែងមានខណ្ឌបញ្ញាណាណាលែងមានអញ្ញាមានបញ្ញាទៅបានដាក់ខ្លួនបានដល់គ្មានទេនៅហ្នឹងហើយនៅជាប់ហ្នឹងហើយហើយកើតទឹកហ្នឹងកើតទឹកម្នាក់ឯងហ្នឹងដល់ទឹកទឹកម្នាក់ឯងហ្នឹងដល់ដឹងធម៌ហ្នឹងបានធូរស្រាលទៅណាបញ្ញាអញ្ចឹងកាលណាឃើញកើតឡើងហើយរលឹកទៅវិញធូរស្រាលអញ្ចឹងបានខំប្រឹងចម្រើនណែចម្រើនអាណាបានអីណានេះជាងធ្វើសេចក្តីល្អហើយការដែលលះបង់មកពីផ្ទះមកថ្វាយខ្លួនជាឧបាសកជាបាសិកាបួសជាភិក្ខុជាសាមណេរហើយកាន់សីល10កាន់សីល8ហើយចម្រើនកម្មដ្ឋានរហូតដល់សិក្សាឃើញទោសរបស់ខណ្ឌ5អានឹងនឹងអំពើខ្លួនហើយនឹងសម្រាប់ខ្លួនហើយនៅប៉ុណ្ណឹងបានប៉ុណ្ណឹងទៅហើយទៅទៅក្នុងលោកខាងមុខបើមិនតាន់ដល់នៅពេលបានប៉ុណ្ណឹងហើយជាក្រោយទៅទៅជាសត្វសមាតធិនៅពេលហ្នឹងណែកើតពេលហ្នឹងឈ្មោះថាសំណាងទេសំណាងទេនេះមិនមែនអភ័ព្វទេសំណាងដែរអំពីបានសំណាងព្រោះក្នុងពេលសម័យនេះប្រពុតនៅប្រធាននៅប្រសង់នៅប្រពុតនៅណាប្រពុតគង់នៅឡើយទេមិនទាន់អស់ទេប្រពុតគង់នៅគ្រប់5000ឆ្នាំបានអស់ព្រោះអីព្រោះប្រធានដែលតំណាងប្រពុតនឹងនៅតែបីប្រពុតនៅក៏គង់ព្រះអង្គសម្ដែងធម៌នឹងដែរបើអញ្ចឹងព្រះអង្គប្រើនិព្វានទៅលោកទុកធម៌ឲ្យនេះទុកសម្ដីទុកសំនៀងនៃអញ្ចឹងព្រះអង្គមិនព្រមប្រើនិព្វានអស់ទេបាត់ទៅទៅរូបខោមរីឯនិមធម៌នៅណាណាព្រះធម៌ទេសនានៅទាំងអស់អញ្ចឹងយើងបានកើតជក
កើតជាកុពីបត្រៃវាដល់ពីនៃប្រសោតអភិខមបានកើតជាកុពីនឹងទាំងអស់ហើយកុពីនោះសពថ្ងៃសពតែប្រែជាភាសាខ្មែរទាំងអស់នឹងសំណាងនឹងជាលោកតាអាយុខ្លីប៉ឹងសំណាងជំនាន់នឹងមនុស្សយើងអាយុបាន100ជាងតិចណាបានតែជាងបានតែ80 70នឹងទៅអស់សំណាងហើយបានស្ដាប់ធម៌បានប្រតិបត្តិធម៌អង្គុយធ្វើកម្មដ្ឋានទាំងយប់ទាំងថ្ងៃណែនឹងហើយសំឡាងណាណាអញ្ចឹងជាតិនឹងអាចទៅនឹងវាបានទេថាបានណាទៅបានទៅតាមណាទៅទៅតាមនឹងតែចិត្តលែងជាប់ខណ្ឌបញ្ចកនិព្វានហើយនិព្វាននៅត្រង់នឹងនៅត្រង់ចិត្តលែងជាប់ចង្កាក់នៅខណ្ឌបញ្ចកអញ្ចឹងអាចទៅនិព្វានបានព្រោះប្រធាននឹងនៅទាំងអស់អញ្ចឹងឈ្មោះថានៅក្នុងពេលនេះគឺយើងបានកើតនៅក្នុងប្រទេសដាតំគូណាប្រទេសមានធម៌មានន័យជាប្រទេសប្រទេសកម្ពុជាយើងហើយលើតមិនបានគិតយល់ថាអផតនាំគ្នាទៅស្វែងរកនគរប្រកបដោយខណ្ឌបញ្ចកណាគេចេញពីប្រទេសកម្ពុជារបស់ខ្លួនកន្លែងគោរពប្រតិបត្តិធម៌ហើយធ្វើដំណើរទៅកាន់ប្រទេសដទៃដែលមានត្រឹមតែបំរើតណ្ហាណាទៅប្រណសវលីសវលស៊ីសវលដេកសវលផឹកដល់លៀកវាលែងអស់ស៊ីវាលែងអស់ដេកវាលែងអស់ផឹកវាលែងអស់តើធ្វើអីទៀតអត់ដល់ស្លាប់ទៅបានអីទៅនិយាយណាដល់និយាយទៅនិយាយលើចង់លើចង់ទៅបរិសុទ្ធអត់លើចង់ទៅអីអីព្រោះអីដល់ថ្ងៃស្លាប់ហ្នឹងអាស៊ីអាជួអាសៀកទៀតហ្នឹងវាបោះតទៅអស់ហ្នឹងសួរទៅស្លាប់ទៅបានអីទៅបើមិនបានសាងកុសលអញ្ចឹងខោអីទេតែនឹងសោយផលតែមិនបានសាងហេតុឃើញទេសោយផលស្រួលក្នុងបច្ចុប្បន្នតែមិនបានសាងហេតុទៅក្នុងអនាគតគឺបើចាំអញទៅទីនៅសុខខ្មែរហ្នឹងហើយព្រោះនៅសុខខ្មែរហ្នឹងហើយចុះកើតទឹកអត់ឃ្លានហ្នឹងវាខលត្រូវថាត្រូវទៀតបើកុំតែកើតទឹកប៉ុណ្ណឹងក៏ធំឃើញដែរអញ្ចឹងហ៎ណែអើធម្មឃើញនេះក៏មកកើតទុកប៉ុណ្ណឹងនៅយើងតតជួបនឹងការលំបាកការឈឺការព្រួយចិត្តការលំបាកសពគ្រប់ទៅវាឃើញទុកដល់ឃើញទុកតាំងមកខំប្រឹងអង្គុយកម្មដ្ឋានហើយរកទីស្ងើយទឹកចែណាស់វិញមកយើងធေါ်អញ្ចឹងចាត់ជាខប់ឬក៏ចាត់ជាសំណាងអ្ហាសំណាងឯអផតមើលណែចាត់ជាសំណាងណែសំណាងណាសំណាងព្រៃព្រោះពេលសម័យល្អណាទីមួយប្រទេសកម្ពុជាយើងមានមហាក្សត្រមានសម្ដេចប្រសង្ឃរាជទាំងពីរគណៈមានមន្ត្រីសង្ឃមានការកៈសង្ឃមានភិក្ខុមានសាមណេរបួសពេញនគរចេះតិចចេះច្រើនអាចចំណែងធေါ်ពន្យល់ខុសដឹកនាំយើងទាំងអស់គ្នាបានណាទីមួយណាហើយបើទៅប្រទេសអាមេរិកទាំងប្រទេសបារាំងទេវិញហើយសួរតើលោកហើយវត្តហើយក៏បានឃើញវត្តមួយ
អើយកំឲ្យមានគ្រូកម្មដ្ឋានម្នាក់នៅក្នុងសบายអីព្រោះស៊ីឆ្អែតល្ងាចឡើងឃ្លានទៀតដែរអើបើទៅប៉ះប្រទេសបារាំងខែសេតកោទៅអង្គុយកម្មដ្ឋាននឹងស្រួលទេអូតើមិនសឹងធឿនដាក់តើរពាក់អាយអូមសាត់អើយបបាក់ណាស់ទៅហើយណាអញ្ចឹងកើនសំណាងកុំហត់តខ្មែរណាយាយណាហ្នឹងអាស្មារតីហត់តខ្មែរទេណាស្មារតីនឹកឃើញទៅប្រទេសកម្ពុជាมันបានខាងចូលក្នុងលោកីក៏បានខាងចូលក្នុងបច្ចុប្បន្នតាមផ្លូវចិត្តនៅបានទៅទៀតនៅនឹងមកខ្ជិលចូលទៅតាមទៀតណែបានកើតចំប្រទេសហើយមិនជាសំណាងមកទៀតតាសំណាងត្រូវលោកយើងតាមមានសុខភាពមានដៃមានជើងមានអវយវៈអាចបង្គួយខលចំបាន